វិបស្សេសចនមត្ថោចក្ខមន្តាសសរិមត្តោសក្ខេសបេចនមត្ថោសព្ពភូតានុកម្មេណោវេសភូសចនមត្ថោនហតកាសតបាសេណោនមត្ថោកកុសន្ធាសមីរសេណបមតិណោកោណកមនោសនមត្ថោព្រីមនោសវុស័យមតោកាសបសចនមត្ថោវបមតសសាពតិអង្គីរសសនមត្ថោសក្ខ្យបតសសរិមតោយោអិមង្គធម្មង្គទេសេសេសប្បទុក្ខាបនូតនង្គយេបាបនពតាលោកេយថាភូតង្គវិបស្សិសង្គទេជនីអបិសនាថមហន្តាវីតសារទិហេតង្គទេវមនុស្សានង្គយ៉ាងនមសន្តិកោតមង្គវិជ្ជាចរណសម្បន្នង្គមហន្តង្គវីតសារទិង្គវិជ្ជាចរណសម្បន្នង្គពុទ្ធង្គវន្តិមិកោតមង្គនិបច្ចការសេតាសកតាសរតនតិយេហតន្តរាយោសោសិតវាអន្តរាយេអសិសតោទូប្រមង្គមខ្ញុំព្រះម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះអរហន្តសម្មាសម្ពុទ្ធជាម្ចាស់ដែលព្រះអង្គទ្រង់បានសម្រេចនៅព្រះសពញ្ញុតញ្ញាណជាព្រះសម្មាសម្ពុទ្ធដោយសេចក្តីគោរពជ្រះថ្លាសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះធម៌ជានិយនកធម៌ដឹកនាំចំណងសត្វឲ្យបានឆ្លងផុតចាកទុក្ខជាប្រធមរតនៈដោយសេចក្តីគោរពជ្រះថ្លាសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះអរិយសង្ឃដែលជាសាវកនៃព្រះដ៏មានពភៈជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ទូប្រពង្គំខ្ញុំបកណ្ណាសូមក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកសម្តេចគុណម្ចាស់ក៏ព្រះអង្គដែលនិមន្តកំពុងស្ដាប់នៅក្នុងកម្មវិធីសូមពើសេចក្តីគោរពកោតក្រែងចំពោះលោកគ្រូធម្មាចារ្យអ្នកគ្រូធម្មាចរណីលោកតាបណ្ឌិតកុលភេងលោកគ្រូហេតណហមលោកគ្រូច័ន្ទហួរពុទ្ធបរិស័ទបងប្អូនប្រុសស្រីទាំងអស់កំពុងស្ដាប់នៅវិទ្យុទាំង3របស់ពុទ្ធកម្មដិទ្ធិភាននៃសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាវិទ្យុ AM 104វិទ្យុពាណិជ្ជកម្ម 87.7 នៅទីរួមខេត្តកំពង់ចាមនិងទីរួមខេត្តសៀមរាបទៀតណាជាទីគោរពរាប់អានទាំងអស់ទៀតនិងបកណ្ណាជាអម្ចាស់ក៏ព្រះអង្គពុទ្ធបរិស័ទបងប្អូនទាំងអស់បានដឹងហើយពេលវេលាមកនេះជួបជាមួយខ្ញុំបកណ្ណាខ្ញុំនិងលោកគ្រូដែលឡែកលោកគ្រូហេតណហមជើញទៅថ្វាយគុំតាមប្រជាដីនានានៅឯស្រុកភូមិមេទៅប្រហែលថ្ងៃហើយហើយនៅខ្ញុំប
ឱកាសណាខ្ញុំហើយនៅលោកគ្រូច័ន្ទហួរនឹងក៏នៅក្នុងវត្តជុនឹងបាទនៅក្នុងវត្តជុនឹងដើម្បីលើកយកបញ្ហាបធោបញ្ហាព្រះវិន័យប្រកេនប្រកាសណាជាអម្ចាស់គ្រប់អង្គទៀតហើយឥឡូវនឹងយើងក៏ដល់ពេលវេលាថ្ងៃនេះថ្ងៃ10កើតហើយបាទ11កើតហើយសាមញ្ញថ្ងៃពុទ្ធអាបាទថ្ងៃអង្គារ9កើតពុទ្ធ10កើតថ្ងៃ11កើតបាទ11កើតខែកដិកយើងចិត្តឆ្លងឆ្នាំច័ន្ទគតិហើយបាទព្រោះជាធម្មតានៅប្រទេសកម្ពុជាយើងនឹងយើងប្រើគតិ2គឺប្រើចន្ទតគតិហើយនិងសុរិយគតិបាទចន្ទគតិហ្នឹងគឺសំដៅទៅលើការជើរឹករបស់ប្រច័ន្ទហ្នឹងឯងរឹកប្រច័ន្ទហ្នឹងហើយដល់ពេលសុរិយគតិហ្នឹងគឺយករាសីរបស់ព្រះអាទិត្យណាកាលណានិយាយជាប់តាក់ទងនឹងរឹកឬអ្នកខាត់ធរឹកអីហ្នឹងគឺនិយាយជាប់តាក់ទងជាមួយនឹងប្រច័ន្ទហើយកាលណានិយាយជាប់តាក់ទងជាមួយនឹងរាសីគឺនិយាយជាប់តាក់ទងជាមួយនឹងព្រះអាទិត្យបាទអញ្ចឹងនៅស្រុកយើងហ្នឹងគឺយើងប្រើច័ន្ទគតិនិងសូរ្យគតិហើយឥឡូវហ្នឹងច័ន្ទគតិហ្នឹងក៏ជិតដល់ឆ្លងឆ្នាំថ្មីរបស់ច័ន្ទគតិហ្នឹងគឺថ្ងៃ15កើតខែកដិកគណៈថ្ងៃ15កើតកដិកអញ្ចឹងនៅក្នុងថ្ងៃ15កើតពេញបូរមីខែកដិកហ្នឹងនៅក្នុងមួយឆ្នាំហ្នឹងគឺមានថ្ងៃហ្នឹងដែលប្រច័ន្ទហ្នឹងពេញបូរមីហើយភ្លឺជាងគេបាទភ្លឺជាងពេលណាណានៅក្នុងមួយឆ្នាំហ្នឹងរបស់ច័ន្ទគតិហ្នឹងទោះបីជាពេញបូរមីក្នុងខែណាមិនដូចជាពេញបូរមីខែកដិកនោះទេបាទពេញបូរមីខែកដិកហ្នឹងគឺថាប្រច័ន្ទហ្នឹងពេញវងច្បាស់ល្អអញ្ចឹងទៅភ្លឺច្បាស់ល្អប៉ិនដោយឡែកទៀតដោយឡែកនៅថ្ងៃ15កើតពេញបូរមីខែកដិកយើងនៅក្នុងឆ្នាំហ្នឹងវាត្រូវថ្ងៃទី14ខែវិច្ឆិកាពុទ្ធសករាជ2560គ្រិស្តសករាជ2016នឹងប្រច័ន្ទនឹងពេញដួងធំនឹងឲ្យភ្លឺច្បាស់ជាងណានាក្នុងរយៈកាល70ឆ្នាំហើយទើបមានម្ដងនឹងទៀតអានេះយើងនិយាយថាកាលពី70ឆ្នាំមុននឹងគឺថាមានព្រឹត្តិការណ៍នឹងដែរបាទកាលពី70ឆ្នាំមុននឹងគឺថាប្រច័ន្ទនឹងធំភ្លឺយ៉ាងហើយដែលប្រច័ន្ទធំភ្លឺនឹងមកពីភពរបស់ប្រច័ន្ទនឹងវានៅចិត្តនឹងភពផែនដីយើងព្រោះប្រច័ន្ទនឹងវាគឺជាផ្កាយបរិវាររបស់ភពផែនដីចំណែកឯភពផែនដីរបស់យើងនឹងគឺថាមានប្រច័ន្ទនឹងឯងដែលសម្រាប់ពំភ្លឺមកដល់ពេលអញ្ចឹងទៅពេលដែលប្រច័ន្ទវានៅចិត្តភពផែនដីយើងនឹងគឺធ្វើឲ្យយើងមើលឃើញប្រច័ន្ទនឹងឯងធំហើយភ្លឺភ្លឺនឹងគឺថាភ្លឺស្វាងស្វៃភ្លឺនឹងឡើង 100% ហ្មងភ្លឺច្បាស់
ជាងថ្ងៃណាណាហើយប្រច័ននឹងគឺថាធ្វើឲ្យប្រច័ននឹងធំមកវានៅចិត្តដល់វាមកនៅចិត្តចឹងទៅយើងឃើញមើលធំណាស់កន្លងរបស់ប្រច័ននឹងវាដើរចិត្តភពផែនដីបាទចឹងទៅថាធ្វើឲ្យឃើញធំមែនទែនហើយអ្នកប្រាជ្ញបរានរបស់យើងមិនមែនអន់អីទេតាំងពីដើមមកលោកដឹងទៀតលោកតែងប្រពៃពិធីបន់សំពះព្រះខែអអំបុកសំពះព្រះខែណាហើយនឹងបន់បណ្ដែតប្រទីបរហូតប្របីនេះស្រុកសៀមគេហៅលយក្រធុងបាទបណ្ដែតប្រទីបបើមិនដឹងថាឥឡូវនឹងមានអ្នកបដែតបតិបអញ្ចឹងអត់ទេពីដើមនឹងគឺបដែតបតិបស្អាតស្អាតនឹងយើងមើលទៅតាមរូបសិល្បៈរចនាតាមប្រាសាទនានានឹងយើងមាននៅកតោងបាទកតោងដាក់បតិបនឹងមានរូបរាងជាលក្ខណៈបែបខ្មែរយើងពីដើមនឹងគេនាំគ្នាទៅគេផ្សងទៅតាមនឹងទៅអានឹងជាជំនឿរបស់អ្នកស្រុកអ្នកភូមិពីដើមនឹងអញ្ចឹងគេហៅថាជាថ្ងៃបណ្ដែតប្រទីបបាទផងហើយនៅថ្ងៃហ្នឹងយើងតែងលើករឿងព្រះបរមពោធិសត្វហ្នឹងមកសំដែងរៀបរាប់គឺសសបណ្ឌិតកាលដែលព្រះបរមពោធិសត្វហ្នឹងព្រះអង្គយោនយកកំណើតកើតជាសត្វទន្សាយកណ្ដាកើតជាសត្វទន្សាយហ្នឹងហើយក្នុងនោះគឺមានព្រះសរិបុត្រមានប្រមោគលៀនមានព្រះអនុរុទ្ធអីមានប្រមោគលៀនទេអើប្រមោគលៀនហ្នឹងហើយបាទព្រះសរិបុត្រហើយនឹងព្រះអនុរុទ្ធអីហ្នឹងរឿងរ៉ាវនៅក្នុងហ្នឹងហើយនឹងតួអង្គព្រះបរមពោធិសត្វនឹងមានអ្នកកើតជាភេមានអ្នកកើតជាឆ្កែជាចមានប្រអិនអីហ្នឹងក្នុងរឿងហ្នឹងអ្នកប្រាជ្ញខ្មែរយើងហ្នឹងក៏យកមកភ្ជាប់ជាមួយនៅថ្ងៃ15កើតពេញបូរមីខែកដឹកដែលជាថ្ងៃមើលឃើញប្រច័ន្ទនឹងធំជាងថ្ងៃណាណាហើយមានពលឺពេញបូរមីនឹងពេញច្បាស់ល្អហើយម្យ៉ាងទៀតគឺជាពិធីចូលឆ្នាំខ្មែរយើងពីដើមទៅតាមដំណើរច័ន្ទគតិនឹងអញ្ចឹងបានខ្មែរយើងនឹងមានលេងអំទូកលេងស្អីផ្សេងផ្សេងលបែងពជាប្រៃអីហ្នឹងពីព្រោះអាហ្នឹងវាជាប្រពៃណីដូនតាយើងតាំងពីសម័យអង្គរមកជាថ្ងៃចូលឆ្នាំប៉ុន្តែពេលយើងប្រើបដូរទៅប្រើសុរិយគតិសុរិយគតិគឺសុរិយគតិហ្នឹងគឺខែមេសានេះជាខែទី1ខែមេសាហ្នឹងអញ្ចឹងបានតែយើងទៅចូលឆ្នាំនៅថ្ងៃទី13 14 15ខែមេសាហ្នឹងទៅតាមសុរិយគតិហ្នឹងមកតាំងពីសម័យស្ដេចសូរ្យវរ្ម័នទី2ហ៎យើងបដូរការចូលឆ្នាំទៅតាមសុរិយគតិវិញ ឬខ្មែរយើងហៅថាបទុមសូរ្យវងនឹងបរិជីអង្គនឹងហើយប៉ុន្តែប្របីនេះជាប់តាក់ទងជាមួយនឹងថ្ងៃ15កើតខែកដឹកធ្លាប់ពិធីបន់ចូលឆ្នាំពីបរាណកាលមកនឹងអត់ចោលទេអញ្ចឹងបានតែយើងរៀននៅក្នុងបត្រៃវិដកអត្តកថាទីយើងឃើញថាបន់អ្នកខត្តរិទ្ធហើយបន់អ្នកខត្តរិទ្ធហ្នឹងគឺថាបន់ដែលជាប់តាក់ទងជាមួយនឹងប្រច័ន្ទហ្នឹងឯងអ្នកខត្តៈហ្នឹងព្រះតបច្ច័ន្ទរិទ្ធហ្នឹងក៏ព្រះតបច្ច័ន្ទដែរបាទរិទ្ធរបស់បច្ច័ន្ទហ្នឹងគឺ
15កាលកដឹកនឹងឯងដែលយើងធ្លាប់អានជូបនឹងបីដកក្នុងអត្ថកថានឹងមានពិធីបន់នឹងដល់ទៅ7យប់7ថ្ងៃអីហ្នឹងគឺថ្ងៃ15កាលកដឹកហ្នឹងហើយថ្ងៃ14ហ្នឹងថ្ងៃ14វិច្ឆិកាពុទ្ធសករាជ2560គ្រិស្តសករាជ2016ហ្នឹងវេលាម៉ោង8:52យប់បាទ8ម៉ោង8ហ្នឹងនឹង52យប់ហ្នឹងគឺប្រច័ន្ទពេញវងតែម៉ោងប៉ុណ្ណឹងណាអញ្ចឹងបងប្អូនយើងពុទ្ធបរិស័ទអីយើងថ្ងៃហ្នឹងយើងចាំមើលប្រច័ន្ទធំហើយមានឱកាសរលឹកដល់បុណ្យបារមីរបស់ព្រះបរមពោធិសត្វដែលព្រះអង្គទ្រង់បានបំពេញទៅក្នុងទានអ្នកបរមត្ថបារមីអីចឹងទៅចាស់យើងពីដើមក៏អត់ដឹងម៉ោងពេញទេអ្នកខ្លះណោខំប្រឹងទៅចាំឡើងម៉ោង2:10យប់បានគេអុចផ្សងអីចាស់យើងពីដើមមិនអុចទៀនទៀនក្រមួនធំធំដើម្បីគេផ្សងថាខេតណាវាភ្លៀងច្រើនខេតណាភ្លៀងតិចអីនោះណាចេញជារូបអីហ្នឹងហើយដើម្បីគេបាចអកអំបុកចយន់តោហ្នឹងក៏គាត់ប្រហែលមិនដឹងរឹកដឹងយាមពេលណាប្រច័នពេញយ៉ាងមើលទៅណោះនាំគ្នាអង្គុយចាំទាំងលោកទាំងកុហកហ្នឹងអង្គុយស្ងាប់លហឹមម៉ោង2ថប់ជប់គាត់ថាហ្នឹងបានប្រច័នពេញវងតែនេះនៅថ្ងៃ14យើងហ្នឹងគឺប្រច័នពេញវងវេលាម៉ោង8:52នាទីហ្នឹង8:52នាទីយប់ហ្នឹងគឺថាប្រច័នពេញវងហ่ะអញ្ចឹងក្នុងមួយឆ្នាំរបស់ច័ន្ទកតេហ្នឹងគឺថាត្រូវប្រច័ននឹងឯងភ្លឺរុងរឿងជាងថ្ងៃណាណាទាំងអស់ថ្ងៃណាណាទាំងអស់ក្នុងរយៈកាលដំណើរនឹងបើ354ថ្ងៃអានឹងគឺដំណើររបស់ចង្កតិមួយឆ្នាំព្រោះពេលខ្លះយើងអត់ដឹងស្អីចង្កតិទេណានិយាយហ្នឹងពេលខ្លះហ្នឹងចង្កតិនេះយើងរាប់រាល់ថ្ងៃមួយកើត2កើត3កើតដល់15កើតទៅ100 200ហ្នឹងលោកគ្រូចាន់ហួរអញ្ចឹងគឺនៅក្នុងខែរបស់ចង្កតិហ្នឹងវាមិនច្រើនដូចសុរិយកតិទេខែរបស់ចង្កតិហ្នឹងវាមានតែ15កើតហើយវាមាន15រោចវាបាន30ថ្ងៃពេលខ្លះទៅវាមានតែ14រោចវាបានតែ29ថ្ងៃទេ29ថ្ងៃទេប៉ុន្តែសុរិយកតិមានរហូតដល់30មានរហូតដល់31 28តែថ្ងៃតែខែកុម្ភៈហើយ3-4ឆ្នាំនោះបានជួបម្ដងណាអា29នោះតើប្រហែលឆ្នាំដែរនោះបានជួបម្ដងដែរនឹងខាងខែកុម្ភៈនឹងអញ្ចឹងវាច្រើនជាងអញ្ចឹងសុរិយកតិនឹងមានរហូតដល់ទៅ365ថ្ងៃទៅក្នុងមួយឆ្នាំនឹងដល់ពេលច័ន្ទកតិនោះវាមានតែ354ថ្ងៃអីប៉ុណ្ណឹងទេវាតិចជាងបាទអញ្ចឹងក្នុងមួយឆ្នាំតិចជាងម្ដងមួយតិចមួយឆ្នាំតិចជាងម្ដងតិចអញ្ចឹងបានជាកាលណាតិចអញ្ចឹងមួយឆ្នាំ3ឆ្នាំអីត្រូវលើកអធិកមាសម្ដងលើកខែអាសាតម្ដងហ្នឹងទៅជាអាសាត2ដង
ទៅជាមានបតមាសាទទៅជាមានទុតិយាសាទអីចឹងទៅហើយលើកដើម្បីអីតើលើកដើម្បីប្រគ្រប់ឲ្យតាន់ណាហើយបើសិនបើអត់លើកចឹងទេវាកាត់បាត់បាត់ទៅដល់អញ្ចឹងនេះវាខ្លះវារដូវនឹងត្រូវរងាវាទៅរដូវភ្លៀងអីចឹងទៅវាអត់ត្រូវតាមពេលវេលាតាន់វាអត់តាន់គ្នាបាទវាតាន់នេះដោយសារតែសូរ្យគតិវាច្រើនជាងវាចេះតែកើនទៅចន្ទគតិហ្នឹងវាចេះតែបាត់ទៅបាត់ទៅអញ្ចឹងវាធ្វើឲ្យមានការប្រែប្រួលទៅលើរដូវកាលបានអញ្ចឹងបានគេត្រូវលើកខែអីចឹងទៅអញ្ចឹងនៅថ្ងៃ15កើតពេញបូរមីខែពិសាខត្រូវថ្ងៃទី14ខែវិច្ឆិកា2016ហ្នឹងក្នុងមួយឆ្នាំហ្នឹងគឺប្រចាំហ្នឹងថាពេញវងភ្លឺជាងថ្ងៃណាណាទាំងអស់ក្នុងរយៈ300ថ្ងៃជាងហ្នឹងតាមួយថ្ងៃហ្នឹងហើយចម្លែកក្នុងឆ្នាំហ្នឹងវាមានភាពចម្លែករបស់អ្នកខត្តរឹកហ្នឹងគឺថាក្នុងរយៈកាល70ឆ្នាំទើបយើងអាចសម្លឹងមើលឃើញប្រចាំធំបែបហ្នឹងម្ដង70ឆ្នាំហើយណាធ្លាប់មានការវិ70ឆ្នាំមុនហ៎អញ្ចឹងដូចជាលោកគ្រូច័ន្ទហួយមិនដែលបានឃើញទេប៉ុន្តែឥឡូវក៏មិនបានឃើញទៅទៀតទេវាងឹតទៅហើយពីមុនក៏មិនដែលបានឃើញដូចខ្ញុំបើកាលណាខ្ញុំវិញមិនតន់ណា70ឆ្នាំកាលពី70ឆ្នាំមុនណាអ្នកខ្លះគាត់អាយុ79ឯអាកាលនោះក៏អាយុ9ឆ្នាំអាចឃើញប៉ុន្តែឥឡូវនេះគឺថា70ឆ្នាំមុនបានមានឥឡូវយើងទើបមានម្ដងទៀតដោយសារតែប្រច័ណ្ឌហ្នឹងវាមានកន្លងនៅចិត្តភពផែនដីធ្វើឲ្យយើងមើលឃើញប្រច័ណ្ឌហ្នឹងធំបាទមើលឃើញប្រច័ណ្ឌធំហើយធ្វើឲ្យឃើញពន្លឺប្រច័ណ្ឌហ្នឹងភ្លឺអាចសម្លឹងគ្នាបានហ្នឹងហើយសង្ឃឹមថ្ងៃហ្នឹងអត់មានមេឃភ្លៀងមេឃអីអាចឃើញគ្នាច្បាស់កន្លែងបាទបើមិនដឹងម៉េចអាស្រុកទេយើងវាដូចជារដូវហ្នឹងហើយដល់ទៅជាចុងវស្សារដូវវស្សានរដូវហើយនៅភ្លៀងទៀតហ្នឹងហើយយើងផុតវស្សារដូវផុតហ្នឹងហើយ15កើតកដឹកហ្នឹងហើយតែថ្ងៃ100ខែកដឹកហ្នឹងវាចូលហេមរដូវបាទលោកគ្រូចាស់នោះហើយចូលហេមន្តរដូវហើយនៅភ្លៀងទៀតបាទនិយាយទេអាហ្នឹងវាដូចជាចម្លែកបាត់ហើយដោយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាធម្មជាតិរបស់ទឹករលកវាមិនដែលជួហួសជ្រាំងគ្រូយ៉ាងហ្នឹងណាប៉ុន្តែដល់ពេលមានពេលមួយហ្នឹងមិនមែនជួអានោះស៊ូណាមីហ្នឹងមិនទៅហួសជ្រាំងណោះហួសគោកដល់ណាណៃទៀតដោយព្រះអង្គសម្ដែងឧបមាថាសាវកព្រះអង្គអ្នកបួសហ្នឹងមិនហ៊ានប្រវត្តិកន្លងសិក្ខាបទទេធម្មជាតិហ្នឹងក៏ថាភិក្ខុសង្ឃដែលចូលមកកាន់ភ្នូបួសជាបព្វជាតិហ្នឹងមិនកន្លងសិក្ខាបទរបស់ពុទ្ធទេដូចជាទឹករលកសមុទ្រដែលមិនជួហួសច្រាំងអញ្ចឹងប៉ុន្តែឥឡូវលោកប្រវត្តិកឡងធ្វើម៉េចគ្រូចាន់ហ្នឹងឯងមិនណាវាដូចជាដូចថាទឹកស៊ូណាមីវាអាចទឹកសមុទ្រវាអាចកើតស៊ូណាមីហ៎វាផុតច្រាំងបានអញ្ចឹងដែរណាអាហ្នឹងវាអញ្ចឹងបាទវាអញ្ចឹងធម្មជាតិហ្នឹងនឹងឥឡូវនឹងក្រាន់ជ្រាបជូនឲ្យបងប្អូនយើងដែលរស់នៅក្នុងលោកក្នុងសង្គមលោកអាយុលព្រោះយើងក៏ប្រើរាល់ថ្ងៃមួយកើតពីរកើតបីកើត100 200 400 500អីចឹងយើងក៏រាប់ថាមកកសិបោះមេប្រគុណចែកប្រសាជាអាសាស្រៈបតវៈសកដឹកនោះអញ្ចឹងក៏និយាយរៀបរាប់រឿងនឹងខ្លះទៅឲ្យយើងបានដឹង
អូអានឹងវាសង្គមសัตว์លោកយើងដែលរស់នៅដែលមានភពផែនដីដែលជាស្រុកកំណើតយើងមានផ្កាយព្រះច័ន្ទមានផ្កាយព្រះអាទិត្យអូអានឹងនឹងជីវិតរបស់សัตว์លោកយើងនឹងចឹងរស់នៅវាអាស្រ័យរឿងទាំងអស់ហ្នឹងទេហើយខ្ញុំបកណ្ណាខ្ញុំនឹកឃើញនៅក្នុងព្រះត្រៃវិដកយើងលេខ14ហ្នឹងនៅក្នុងសម្ាញ់ផលសោតបាទសម្ាញ់ផលសោតហ្នឹងព្រះសង្គីតិកាចារទាំងឡាយដែលជាព្រះអរហន្ត500អង្គដឹកនាំដោយព្រះមហាកស្សបៈនៅក្នុងការធ្វើសង្គីយានីហ្នឹងបានលើករឿងនិទានរឿងខាងដើមលើនិទានអញ្ចឹងយើងស្មានរឿងមិនពិតគ្រូចាន់ហួនណាវាពាក្យខ្លះយើងមកប្រើវាសាមញ្ញទៅហើយរឿងនិទានហ្នឹងគឺថារឿងរ៉ាវដែលកើតឡើងពិតប្រាកដនោះគឺរឿងប្របាទអាចិតសតុវេតីហិបតគឺនៅក្នុងថ្ងៃ15កើតពេញបូរមីខែកដឹកហ្នឹងគឺថាព្រះជានឹងឃើញប្រច័ន្ទពេញវងធំភ្លឺស្វាងមួយឆ្នាំមានម្ដងនោះក៏មានបំណងចូលទៅរកសាស្តាណាក្នុងលោកហើយពួកអ្នកគេគោរពលោកគ្រូសញ្ញជ័យវេលាតបុត្រគេណែនាំទៅគ្រូគេទៅអ្នកណាគោរពអចិតកេសកម្មបលៈទៅក៏គេណែនាំទៅអ្នកណាគោរពនិគុណនិយតបុត្រគេណែនាំទៅអញ្ចឹងបានក្រោយមកជីវកកោមារភ័ត្រនឹងណែនាំទៅគាល់ព្រះសម្មាសម្ពុទ្ធប៉ុន្តែនៅក្នុងខាងដើមនៃប្រសូតនឹងបានបញ្ជាក់ថាគឺប្របាទអាចាតសតោដែលមានបំណងទៅគាល់ព្រះសម្មាសម្ពុទ្ធនឹងគឺក្នុងរាត្រីយប់15កើតខែកដឹកនឹងឯងជាថ្ងៃដែលមានប្រច័ននឹងមានពន្លឺភ្លឺស្វាងហើយនៅក្នុងយប់នឹងផ្កាកមុតរីកណែវាចម្លែកទេចម្លែកធម្មជាតិនៃកមុតកមុតនឹងជាប្រភេទរបស់ផ្កាឈូកហ្នឹងហ่ะផ្កាឈូកក្រហមឈូកសហ្នឹងក៏ហៅកមុតហើយកមុតផ្កាកមុតហ្នឹងធម្មជាតិនៃផ្កាកមុតផ្កាឈូកហ្នឹងហ่ะរីកតរតែប៉ះពន្លឺព្រះអាទិត្យកាលណាដែលព្រះអាទិត្យរះហើយគឺថាផ្កាទាំងឡាយហ្នឹងក៏រីកឡើងដល់ពេលព្រះអាទិត្យលិចទៅផ្កាហ្នឹងក៏រួមមកវិញមិនដែលរីកពេលយប់ទេប៉ុន្តែក្នុងថ្ងៃ15កើតខែកដឹកហ្នឹងផ្កាក៏មុតនឹងរីកណាមួយឆ្នាំហ្នឹងមានម្ដងហ្នឹងទេរីកហើយប្រភេទផ្កាក៏មុតហ្នឹងគេផ្កាឈូកអញ្ចឹងបាទឥឡូវយើងចម្លែកមើលថ្ងៃ15កើតកដឹកចាំនំនេះលើបទៅមើលតាមបឹងមកអ្នកមានផ្កាឈូកហ្នឹងវាមានរីកចឹងមែននៅបើសិនជារីកមែនវាអាស្រ័យពន្លឺរបស់ប្រច័ន្ទហ្នឹងវាខ្លាំងណាស់ដល់ប៉ះឬក៏វាជារឿងធម្មជាតិបាទជាធម្មជាតិបាទយើងទៅសម្លឹងមើលផ្កាឈូកហ្នឹងវារីកពេលយប់អញ្ចឹងមែនថ្ងៃ15កើតកដឹកហ្នឹងអ្នកមានផ្កាឈូកផ្កាអីឈូកសឈូកក្រហមផ្កាចង់ផលិតហ្នឹងយើងទៅមើលព្រោះអាហ្នឹងពូជជាមួយគ្នាទេពូជកមុតហ្នឹងណាផ្កាកមុតហ្នឹងគឺផ្កាហ្នឹងឯងវារួមមានសម្ដែងទៅរីកនៅក្នុងថ្ងៃ15កើតខែកដិកក្នុងមួយឆ្នាំមានម្ដងទេអាហ្នឹងវាជានេះហើយថ្ងៃហ្នឹងបើពុទ្ធបរិស័ទយើងមានឱកាសទេថ្ងៃសិលរៀបចំខ្លួនឲ្យស្អាតរលឹកដល់គុណប្រតនត្រ័យសូត្រមន្ត
ចម្រើនភីវនីបរិបត្តិធម៌ចេះព្រះបរិត្តប្រមាណក៏នាំគ្នាសូត្រទៅចម្រើនទៅទៀតនឹកឃើញគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃទៅកម្លាំងនឹងនាំឲ្យយើងបានសម្រេចនៅសេចក្តីសុខដោយសារកម្លាំងសត្វលោកយើងរងថ្ងៃនេះរស់នៅអាស្រ័យគ្នាទៅវិញទៅមកដូចជានាមធម៌របស់យើងអញ្ចឹងបើរាងកាយនឹងវាត្រុតត្រោមហើយនាមធម៌នឹងវាអត់ដឹងដែរស្លាប់បាត់ហើយដល់រាងកាយយើងបើសិនគេវាយភុងភុងទៅនៅគេបាញ់ទៅអាចធ្លុះរូបកាយនឹងគឺថាវាបាត់បង់ទៅនាមធម៌នឹងក៏មិនអាចកើតឡើងបានដែរព្រោះនាមធម៌វាអាស្រ័យរូបធម៌នឹងយ៉ាងណាជីវិតរបស់សត្វលោកយើងទាំងអស់ក៏អាស្រ័យភពផែនដីអាស្រ័យគ្នាទៅវិញទៅមកព្រោះនៅនឹងឲ្យយើងទៅនៅភពកាយប្រច័នកាយអង្គីអីទៅមិនកើតទេព្រោះអានោះវាអុកស៊ីហ្សែនផ្សេងគ្នាសម្រាប់សត្វនៅក្នុងភពនោះនឹងទៅទោះបីជាមានសត្វណានៅក្នុងភពណាណាហ្នឹងសត្វគេរស់នៅក្នុងប៉ុន្តែសត្វយើងនេះរស់អាស្រ័យគ្នាទៅវិញទៅមកនេះអញ្ចឹងនៅពេលហ្នឹងភពផែនដីហ្នឹងវាដើរស្រួលតាមកន្លងអីចឹងមកយើងបានឱកាសសូត្រធម៌ចម្រើនភីវនីថ្ងៃនឹងថ្ងៃសិលទៀតថ្វាយគំព្រះឬក៏ចម្រើនព្រះបរិត្តទៅគឺថាមានអានុភាពនាំឲ្យបានសម្រេចតាមបំណងពងប្រាថ្នាផងដែរនឹងឥឡូវនេះគឺថានឹងលើកយកប្រធរទៅដើម្បីមកបជាប្រកេនប្រកាសថាជាអម្ចាស់ក៏ព្រះអង្គពុទ្ធបរិស័ទយើងទៅមានឱកាសក្នុងការស្ដាប់នៅវធជាបន្តបន្តទៀតរឿងរ៉ាវប្រាប់ពីដំណើរភពផែនដីដំណើរប្រច័ណ្ឌនេះប៉ុណ្ណឹងចុះទៀតអានឹងក៏ឲ្យដឹងនេះមិនមែននេះទេបើយើងអ្នកសត្វនោះនៅនឹងក៏ឲ្យដឹងខ្លះចឹងទៅបើយើងមិនដឹងថាស្អីក្នុងលោកនឹងវាវាក់ដឹងដែរណាហ្នឹងហើយវាមិនខុសធោះខុសវិន័យអីហ្នឹងពេលខ្លះយើងប្រកាន់ជ្រុលពេកទៅទៅទាំងល្ងង់នៅតាមងអ្នកខ្លះហ្នឹងបាទចឹងនៅក្នុងសម័យមួយគឺព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូនេះយើងព្រះអង្គទ្រង់គង់នៅក្នុងវត្តចេតពុននៅលោកគ្រូចាន់ហួរបាទព្រះអង្គទ្រង់គង់នៅក្នុងវត្តចេតពុនយើងស្គាល់ហើយនិយាយថាវត្តចេតពុនប៉ុណ្ណឹងលោកគ្រូចាន់ហួរគង់ហ្នឹងមកចិត្ត10ឯងលើកឡើងបញ្ហាធោះបាទព្រះអង្គគង់នៅវត្តចេតពុនហ្នឹងយើងដឹងហើយនៅក្រុងសាវត្ថីកសាងដល់អាណាសាងវត្តនឹងដោយលោកអនាថបណ្ឌិតកសិទ្ធិនឹងឯងទៀតនៅពេលហ្នឹងព្រះអនន្តបានចូលទៅក្រាបបង្គំទូលព្រះសម្មាសម្ពុទ្ធជាអម្ចាស់ចូលទៅគាល់ព្រះអង្គហើយអង្គុយក្នុងទីសំគួរនៅពេលព្រះអនន្តចូលទៅហើយក៏បង្គំទូលព្រះអង្គថាបបិទ្ធព្រះអង្គដោយចម្រើនព្រះតថាគតទាំងឡាយជាអរហន្តសម្មាសម្ពុទ្ធមិនទាន់កើតក្នុងលោកដរាបណាពួកអន្តេរដ្ឋីប្រពីជក់មានគេធ្វើសក្ការៈគោរពរាប់អានបូជាកោតក្រែងបានជីវរបិណ្ឌបាតសនាសនៈកិលានភេសជ្ជៈដរាបនោះនៅពេលដែលព្រះសព្ទមានប្រភិយជាអរហន្តសម្មាសម្ពុទ្ធជាអម្ចាស់ព្រះអង្គទ្រង់បានត្រាស់ដឹងឡើងស្រាប់អន្តេរដ្ឋីនឹងក៏លែងមានគេធ្វើសក្ការៈគោរពបូជាកោតក្រែងលែងបានជីវរបិណ្ឌបាតសេនាសនៈនិងកិលានភេសជ្ជៈនឹងក្រុមគុំទូព្រះសម្មាសម្ពុទ្ធចឹង
បបិទ្ធព្រះអង្គដែលចម្រើនឥឡូវនេះព្រះមានរភិយព្រះអង្គមានគេធ្វើសក្ការៈគោរពរាប់អានបូជាកោតក្រែងបានជីវោបណ្ឌបាទសេនាសនៈកលានភេសជ្ជៈទាំងភិក្ខុសង្ឃក៏ដូច្នោះដែរនឹងព្រះអណ្ដនក្រមគុំទូចឹងដែររឿងនឹងព្រោះនឹងឯកាដែលសាសនានឹងកើតមុនព្រះសម្មាសម្ពុទ្ធយើងសាសនាដេថៃនឹងកើតសាសនាមួយតែហើយទាំងដែលមានគំនិតថាខ្លួននឹងបានរួចផុតចាកទុកបានដល់នៅកិវលញ្ញាណនៅសាសនាគេប្រើពាក្យចឹងគ្រូចាន់ហួរកិវលញ្ញាណណាកិវលញ្ញាណដូចយើងអរហត្តមគ្គញ្ញាណចឹងណាបាទគេឈ្មោះសាសនាគេហ្នឹងហើយកិវលញ្ញាណហ្នឹងនិយតមច្ឆាធិណាទៅកើតនៅក្រាបចក្រវាលណាអីអស្ចារ្យហ្មងអមច្ឆាធិហ្នឹងមិនបានទេទៀតជួលតែក្នុងសុកសុកក្រៃលែងទៅក៏ពត់ទៅកើតជាសត្វនរកហ្នឹងអូយដល់ហ្មងហើយគេសន្មតបញ្ញត្តិក្នុងសាសនាថាជាអ្នកបាននៅកិវលញ្ញាណហើយបានដល់ហ្នឹងព្រោះដំបងឡើយនឹងដំបងឡើយមហាវរៈនឹងលោកជាកូនស្ដេចលិច្ឆវីបាទកូនស្ដេចលិច្ឆវីក្នុងដែនវេជីបាទដែនវេជីក៏រៀបអភិសេកជាមួយនឹងមហេសីនឹងឈ្មោះយសោទរាឈ្មោះអញ្ចឹងដែរចលិះហេចលិះអីចឹងដូចគ្នាហ្នឹងឈ្មោះយសោទរាអញ្ចឹងដែរបានកូនស្រីមួយឈ្មោះថាស្អីតាទេអីកូនស្រីហ្នឹងចឹងទៅនឿយណាយហ៎នឿយណាយចេញទៅបួសបាទចេញទៅបួសស្លៀកសម្លៀកបំពាក់អីបរិបត្តិអីចឹងទៅរួចទៅគាត់ក៏ចូលទៅព្រៃចូលទៅនឹង12ឆ្នាំអត់ញ័យទាំងអស់គិតទៅអង្គុយសមាធិពិចារណាចឹងទៅពិចារណាពិចារណាទៅ12ឆ្នាំចេញមកថាត្រាស់ដឹងហ៎ត្រាស់ដឹងហ៎កើតដោយការត្រិះរិះពិចារណាយកអាពាក្យដែលខ្លួនឃើញដោយសេចក្តីត្រិះរិះនឹងមកផ្សព្វផ្សាយក៏កើតជាសាសនាឡើងមានការទូមានមិនឲ្យសម្លាប់សត្វមិនឲ្យត្រេកអរសម្លាប់បរណីសម្លាប់អីចឹងប៉ុន្តែសម្គាល់តែសត្វនឹងវាមានជីវៈវាពិតប្រាកដវាទៅអញ្ចេះគ្រូចាន់ហូឯងថាជីវៈរបស់សត្វនឹងពិតប្រាកដរហូតដល់ទៅមាត់នឹងក៏ត្រូវតែបាត់ដែរព្រោះកាលណាយើងដកដង្ហើមទៅក្នុងខ្ចលនឹងក៏មានជីវៈវានឹងចូលក្នុងខ្លួនយើងក៏យើងបាបដែរវាសង្កល់ទៅនៅក្នុងរឿងវត្តណាកើតអមិច្ឆាអធិនឹងឲ្យផ្សព្វផ្សាយអូកើតសាសនានឹងពេញទឹកពេញដីពេញមកវេជីរដ្ឋពេញមគ្គធរដ្ឋនឹងកើតសាសនានឹងសម្បើមណាហើយម្នាក់ម្នាក់យាយវាគោរពបូជាគាត់មានឈ្មោះក្នុងសាសនានឹងគេថានិគុណថនេតបតបើឈ្មោះហ្នឹងគេថាឈ្មោះមហាវរៈទេដល់អញ្ចឹងទៅវាកើតការគោរពកោតក្រែងថាសុទ្ធតែជាព្រះអរហន្តហើយនរណាក៏គោរពតែជាព្រះអរហន្តអញ្ចឹងម្នាក់ម្នាក់គោរពតែព្រះអរហន្តព្រះអរហន្តព្រះអរហន្តហ្នឹងគោរពតែគ្រាអញ្ចឹងឯងរហូតដល់ទៅបញ្ញត្តិវត្តឲ្យស្រាតឲ្យស្រាត
ណៈនៅក្នុងធូគេហ្នឹងគឺថាសិលដ៏អស្ចារ្យហ្នឹងគឺការកំចាត់នៅគ្រឿងជាប់ជំពាក់ខាងក្នុងនិងការកំចាត់នៅគ្រឿងជាប់ជំពាក់ខាងក្រៅស្អីជាគ្រឿងជាប់ជំពាក់ខាងក្នុងគ្រឿងជាប់ជំពាក់ខាងក្នុងហ្នឹងគឺអ្វីដែលនាំឲ្យយើងជាប់ជំពាក់ទៅដល់រាគៈហើយដល់ពេលយើងស្លៀកសម្លៀកបំពាក់ដែរសម្ពុតដែរអានឹងវាការជាប់ជំពាក់ខាងក្រៅយកអាខាងក្រៅនោះក៏ត្រូវលះបង់ដែរអញ្ចឹងដើម្បីភាពបរិសុទ្ធត្រូវតែស្រាតអញ្ចឹងបរិសុទ្ធណាកើតអាចែលលឹងកើតអាចែលគ្រូចិនហូណាព្រោះកើតអាចែលហ្នឹងកើតអាចែលហើយសម្គាល់ថាមានតែភាពនៃការស្រាតទេទើបបរិសុទ្ធទើបបរិសុទ្ធនឹងទូមានអញ្ចឹងដល់អញ្ចឹងយាយវាអ្នកស្រុកភូមិព្រះអរហន្តណាព្រះអរហន្តណាដល់ពេលគោរពដែលជាព្រះអរហន្តណាក៏កោតថាជាព្រះអរហន្តសាវកទាំងឡាយព្រះអរហន្តអញ្ចឹងវាមានប្រពីជក់ខ្លះមានអេកសៈដកខ្លះមានពួកនេះក្រុនខ្លះទៅមានអាចែលខ្លះទៅយាយគឺគោរពកោតក្រែងនឹងយកចិត្តទុកដាក់គ្រប់ទីគ្រប់កន្លែងគ្រប់ទីគ្រប់កន្លែងអញ្ចឹងទៅអញ្ចឹងណានៅពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងជាព្រះអរហន្តដ៏ពិតប្រាកដក្នុងលោកនៅពេលនោះឯងលៀបសក្ការៈដែលគេធ្លាប់តែគោរពបូជាថ្វាយបង្គំកោតក្រែងដល់ពួកអន្តេរថៃនឹងវាបាត់បង់ទៅបាត់បង់ទៅដូចជាឧបល័យកហបតីអញ្ចឹងគ្រូច័ន្ទហូឯងមើលគិតថាទៅនឹងសង្កត់សង្កិនពុទ្ធនឹងដូចគេទាញអាត្បាល់ទាញម៉ាស៊ីនកិននឹងវាទាញចុះទាញឡើងត្រឡប់ត្រលិនដែលវាតាដល់វាទៅបានសម្រេចមគ្គផលទៅគោរពព្រះអង្គទៅពេលអន្តេថៃទៅដល់ទៅហៅអន្តេថៃកហបតីវិញវាធ្លាប់ទៅជាសាវករបស់នេះគ្រុនណាហ្នឹងគាត់ឈឺចិត្តណានេះគ្រុនណារលាបសការៈដែលធ្លាប់ទៅបានវិញនឹងប្រៀបបីដូចជាដងតែគេធ្លាប់ទៅដងទឹកមកហើយឥឡូវវាលែងបានអញ្ចឹងអន្តេថៃហ្នឹងលែងគេគោរពសការៈបូជាព្រះអនន្តហ្នឹងក៏ក្រាបគុំទូលព្រះអង្គអញ្ចឹងថាការដែលមុននឹងពួកអន្តេថៃមុននឹងព្រះសម្មាសម្ពុទ្ធត្រាស់ដឹងហ្នឹងគេគោរពបូជាណាគោរពកោតក្រែងថ្វាយអង្គមបូជាចវរបិណ្ឌបាសនាសនៈពេលដែលកាលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គកើតឡើងក្នុងលោកទៅអន្តេរថៃហ្នឹងក៏បាត់បង់លៀបសការៈទៅទើបព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់នឹងអនន្តមនីលអនន្តដំណើរនោះយ៉ាងនេះហើយមនីអនន្តដំណើរនោះយ៉ាងនេះហើយមនីលអនន្តព្រះតថាគតទាំងឡាយជាអរហន្តសម្មាសម្ពុទ្ធមិនទាន់កើតឡើងក្នុងលោកដរាបណាពួកអន្តេរថៃប្រពីជក់ទាំងឡាយដែលគេធ្វើសក្ការៈគោរពរាប់អានបូជាកោក្រែងជាអ្នកបានជីវបិណ្ឌបាតសេនាសនៈកលៀនបច្ចយភេសជ្ជបរខាដរាបនោះដែរមនីអនន្តកាលណាបើព្រះតថាគតទាំងឡាយជាអរហន្តសម្មាសម្ពុទ្ធកើតឡើងក្នុងលោកពួកអន្តេថៃប្រពីជក់មិនមានគេធ្វើសក្ការៈមិនមានគេគោរពមិនមានគេរាប់អានមិនមានគេបូជាមិនមានគេកោតក្រែងទាំងមិនបានជីវបិណ្ឌបាតសេនាសនៈកលៀនបច្ចយភេសជ្ជបរខាក្នុងការនោះឡើយឥឡូវនេះតថាគតដែលគេធ្វើសក្ការៈគោរពអាបអានបូជាកោតក្រែងជាអ្នកបានជីវបិណ្ឌបាតសេនាសនៈកលៀនបច្ចយភេសជ្ជបរខាទាំងភិក្ខុសង្ឃក៏ដូច្នោះដែរការព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់អញ្ចឹងព្រះអង្គក៏មិនលើព្រះឧទានទៀតអោភិសតេតាវៈសោកិមេយាវៈនឧន្តតេបភង្ករោ
វិរោចនមហេអុកតេហកិបភូហោតេនចាពិភិសតិអេវੰងអោភិសតមេវៈតត្តយានੰងយាវៈសមាសੰពុទ្ធោលោកេនុបច្ចន្តិអ្នកតកិកាសិចន្តិអ្នកចាបិសាវកាទុតតតហੰអ្នកទុខាបមញ្ចរេណាលោកគ្រូចាន់ហូចាំស្ដាប់ហ៎គ្រូណាចាំអត្ថាធិប្បាយព្រះអាទិត្យមិនទាន់រះឡើងដរាបណាសត្វអំពិលអំពែកនោះក៏រងរឿងដរាបនោះកាលបើព្រះអាទិត្យរះឡើងសត្វអំពិលអំពែកក៏សាបសូន្យពលឺមិនរងរឿងទេព្រះសម្មាសម្ពុទ្ធទាំងឡាយមិនទាន់កើតឡើងក្នុងលោកដរាបណាសក្តីរងរឿងរបស់ពួកអន្តេរដ្ឋីតែមានដរាបនោះដេរដ្ឋីទាំងឡាយរមែងមិនស្អាតទាំងពួកសាវកក៏មានទិដ្ឋិអាក្រក់មិនស្អាតមិនគប្បីរួចចាក់ទុកបានឡើយនឹងជាពុទ្ធិកាព្រះអង្គព្រះទិដ្ឋមិនទាន់រះឡើងទេសត្វ7ពេកនឹងក៏រងរឿងកាលបើព្រះទិដ្ឋរះឡើងសត្វ7ពេកនឹងក៏បាត់ពលឺអស់ទៅអញ្ចឹងគ្រូយ៉ាងនោះណាហ្នឹងហើយសក្តីប្រាថ្នាដែលកើតបើសិនបើយើងប្រាថ្នារួចផុតចាក់ទុកអញ្ចឹងវាមិនទៅកាត់អីទេអាហ្នឹងវាជាសក្តីប្រាថ្នាគូដល់ការសែបបាទវាមានសក្តីប្រាថ្នាដែលមិនគូដល់ការសែបហើយនឹងសក្តីប្រាថ្នាដែលគូដល់ការសែបអញ្ចឹងបើសិនបើយើងប្រាថ្នាដើម្បីឲ្យបានរួចផុតចាក់ទុកកុំឲ្យស្គាល់ទុកអញ្ចឹងឬក៏កុំឲ្យកើតនៅក្នុងទុគតិភពឲ្យស្គាល់តែសុគតិអីទៅអានឹងគឺជាសក្តីប្រាថ្នាគូដល់ការសែបបាទមិនអីទេបាទមិនអីទេហ្នឹងឥឡូវហ្នឹងបើកប្រព័ន្ធទូរស័ព្ទទៀតនៅសល់ប្រហែលជាចូល10នាទីដែរតាបាទពុទ្ធបរិស័ទបងប្អូនយើងអាចដើម្បីនិមន្តនឹងអញ្ជើញ call មកបាទ call មកបាទខាង smart បាទខាង smart call មកសុំទទួលបាទពុទ្ធកម្មដិតវាសុំជម្រាបសួរបាទអាឡូជម្រាបសួរបាទបាទជម្រាបសួរ Hello បាទបាទលឺហើយបាទសូមគោរពជើញបាទ Hello ជម្រាបសួរបាទបានជើញអញ្ជើញបាទសូមគោរពជើញបាទលឺហើយបាទ Hello ជម្រាបសួរបាទអេយ៉ាងមិនចេះលឺតែវាខាងក្នុងមកជម្រាបសួររហូតណាយើងនេះសូមបងបើកវត្ថុតិចទៅបាទបើអត់បើកវត្ថុទេបបាក់ដែរតែអត់ស្ដាប់បានទេពីនេះទៅនឹងតបបើកវត្ថុតែបើកតិចតិចបានហើយបាទពរិកម្មដិទ្ធិសូមជម្រាបសួរបាទបាទឥឡូវសូមទទួលបាទទទួលខាង smart ហ្នឹងហើយបាទឥឡូវជម្រាបសួរបាទឡូបាទជម្រាបសួរបាទសូមគ្រប់ជើញបាទឡូជម្រាបសួរបាទបាទជើញឡូអាឡូបាទជម្រាបសួរយ៉ាអត់លឺបាទអឺអត់លឺនឹងដោយសារយើងតតែយើងស្ដាប់វត្ថុតិចតិចជួនណាគាត់ស្ដាប់តាមទូរស័ព្ទគ្រូចិនហួរហើយក៏តែមកដាច់បាត់ហ่าពលកម្មដឹកវាសូមជម្រាបសួរបាទចាសូមជម្រាបសួរលោកគ្រូក្នុងបន្ទប់ផ្សាយលោកគ្រូបាទជម្រាបសួរបាទជម្រាបសួរចា
ចាលោកគ្រូខ្ញុំមានចម្ងល់ដោយសារស្ដាប់លោកគ្រូសេងឡុងគាត់សម្ដែងធម៌ទៅគាត់លើកជាឧបាយដាក់ឲ្យពុទ្ធបរិស័ទស្ដាប់ពិចារណាអញ្ចឹងទៅខ្ញុំមានចម្ងល់តែមុននឹងសួរលោកគ្រូខ្ញុំកណ្ណាសូមនមស្ការថ្វាយបង្គំគុណព្រះរតនត្រ័យទាំង3ដែលសេចក្ដីគោរពជ្រះថ្លានិងសូមគោរពលោកគ្រូនិងពុទ្ធបរិស័ទគ្រប់រូបដែលសេចក្ដីគោរពលោកគ្រូគាត់សម្ដែងចេះលោកគ្រូគាត់ថាអ្នកមានឈ្មោះជាឧបាសិកានឹងហើយក៏មិនប្រកាសថាជាអ្នកមានសិលដែរហើយត្រឡប់មកវិញអ្នកមានឈ្មោះថាអ្នកមានសិលនឹងហើយក៏មិនប្រកាសថាជាឧបាសិកាដែរតើអត្តន័យនៃសេចក្តីហ្នឹងមានខ្លឹមសារយ៉ាងណាសូមលោកគ្រូជួយបកស្រាយឲ្យខ្ញុំបានយល់ផងលោកគ្រូខ្ញុំសូមអរព្រះគុណសូមនមស្ការលានិងសូមជម្រាបលាបាទអរគុណណាស់បាទអ្នកមានឈ្មោះជាឧបាសិកានឹងមិនប្រកាសថាមានសិលទេនឹងហើយវាពិតប្រកាសហើយពីព្រោះពេលខ្លះក៏យើងមិនអាចក្រន់តែយកឈ្មោះជាឧបាសិកានឹងឬក៏សម្លៀកបំពាក់សនឹងហើយសម្គាល់ថាជាអ្នកមានសិលដែរដោយប្របាទបសេនតិកោសលដែលលើកឡើងពីម្សិលមិញគាត់ស្ដាច់នឹងបានទៅគាល់ព្រះសម្មាសម្ពុទ្ធនៅខាងក្រៅខ្លងទ្វារជិតខ្លងទ្វារវត្តពពីរាមដល់វាឃើញពួកអន្ទេថៃពួកនិក្រុនពួកអាចែលអីហ្នឹងនឹងសម្គាល់ថាចិត្តដល់អីហ្នឹងព្រះអរហន្តណែតលិតជង្គង់ប្រកាសនាមរបស់ព្រះអង្គបានសាក់សួរពមានភិកថានោះសូមព្រះរហន្តនោះហើយព្រះអង្គបានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់រឿងចំណុចនឹងតែយើងអាចដើម្បីដឹងថាបុគ្គលនឹងល្អឬមិនល្អដោយអាស្រ័យចូលទៅដឹងសិលរបស់បុគ្គលនោះដែលអាស្រ័យចូលទៅចិត្តអាស្រ័យចូលចិត្តអញ្ចឹងបកគោខ្លះយើងឃើញសម្លៀកបំពាក់អីហ្នឹងស្អាតហ៎ប៉ុន្តែពេលខ្លះហ្នឹងអត់មានគុណធម៌ទេទៀតអត់មានគុណធម៌ទេអ្នកខ្លះចេះទាំងធម៌ហ្នឹងនិយាយធម៌ហ្នឹងអ្នកបួសហ្នឹងក៏ដែរពេលខ្លះទាំងដែរមិនមានសិលនៅក្នុងខ្លួនផងពេលខ្លះហ្នឹងតាបរាជិក4ហ្នឹងរសារមិនបានផងមិនប្រកាសថាសត្វត្រត្រងសម្ពុតកាសាវៈនឹងសត្វតែជាភិក្ខុសត្វតែជាសាមណេរទាំងអស់ទេហើយក៏មិនប្រកាសថាអ្នកលិកសនឹងក៏សត្វតែជាអ្នកបរិសុទ្ធដែរហើយក៏មិនប្រកាសថាអ្នកដែលជាអបាសិកានឹងឬអបាសកនឹងសត្វតែមានសិលដែរពីព្រោះរឿងទាំងអស់នឹងវាអាស្រ័យទៅលើសក្តិជ្រះថ្លាក្នុងរតនត្រ័យនឹងយើងប្រតិបត្តិបានប៉ុណាបាទថាសិល5ហ្នឹងឲ្យវាច្បាស់សិល5ទៅកុំឲ្យវាប្រព្រឹលប្រពុះបឡំបកៅបាទថាសិល8ហ្នឹងឲ្យវាច្បាស់សិល8មកអាហ្នឹងវាអញ្ចឹងណានឹងឲ្យវាច្បាស់មកហើយតែអាចមានសិលបានវាអាស្រ័យចេតនានៃការរក្សាឬក៏ការបដិបត្តិអីចឹងទៅដោយលោកយាយលោកតានៅខាងស្រុកខ្ញុំអីពេលខ្លះគាត់ប្រកាសខ្លួនជាអបាសិកាហ្នឹងយូរហើយដល់ពេលសួរគាត់ថាគាត់រសាសិលនឹងសិលអីខ្លះ
គាត់ថាមិនដឹងទេមិនដឹងសល់អីទេគាត់កាន់តែជើងពៀនហើយសល់របស់គាត់ប្រកាន់ជាងគេអត់ជើងពៀនហ្នឹងអត់សល់ទេណាគ្រូចានុណាទៅចុងវិញណាថ្ងៃសល់ត្រូវទៅវត្តមានជើងពៀនមួយហើយជើងពៀនរុំកមាហើយត្រូវតែមានទៀន5ធូប5នៅហ្នឹងឯងមកកញ្ចប់អាទៀនមកទៀន5មកមានធូបមកដុំមកកញ្ចប់ហើយជើងពៀនគាត់ថាតើទៅសុំសល់អត់មានអាហ្នឹងមិនមានសល់ទេធ្វើទៅអញ្ចឹងយើងគិតថាបាសិកាមិនទៅបើសល់របស់គាត់ហ្នឹងមកនៅលើអាជើងពៀននៅលើទៀន5ធូប5ម្ដងហ្នឹងនោះសំខាន់ណានោះសំខាន់ជាងគេណាតើទៅវត្តអត់អានោះនោះអត់សល់បើហើយគាត់ថាអញ្ចឹងចំណុចនឹងដែលយើងពេលខ្លះគាត់ទៅវត្តទាំងដែលគាត់អត់មានសិលទេពេលព្រោះសិលវាមានចេតនាសិលចេតសិកសិលវាមានអវិតកមសិលអីពេលខ្លះគាត់វាអត់មានចេតនាដើម្បីរក្សាវាអីដោយកូនក្មេងនៅតូចតូចដែលគាត់មិនទាន់បានវាចាដែលមានចេតនាដើម្បីវាចាតើលើការប្រវត្តិទៅមានកិរិយាសម្រាប់សត្វជាដើមហ្នឹងក្មេងហ្នឹងក៏មិនទាន់មានសិលដែរមកយើងហៅថាមានសិលកើតអត់ទេក្រាន់ដែលវាអត់មានការប្រវត្តិទៅដើម្បីមាននៅបញ្ចវេរីណោះប៉ុន្តែឲ្យបានចំណែកនៃមហាកុសលព្រោះសមាទានកាន់សិលហ្នឹងវាអត់មានអញ្ចឹងនយាយខ្លះសួរគាត់សុំសិល10ឆ្នាំនិង20ឆ្នាំនិងបាណាតិបាតាថាម៉េចអត់ដឹងទេលោកឲ្យហើយសល់នឹងតលោកឲ្យបានសល់ហើយនេះដែលយើងប្រាប់ថាមិនមែនសល់នឹងអាស្រ័យលោកឲ្យទេវាអាស្រ័យចេតនាយើងគាត់តយើងអូគេមកគ្រប់តែគ្នាថ្ងៃសល់គេមកវត្តតែមកវត្តលោកឲ្យបានសល់ហើយតលោកឲ្យបានសល់ហើយយើងថាតាមលោកនោះបានសល់ហើយត្រឡប់ទៅវិញយើងកាន់សល់ហ្នឹងហើយហ្នឹងនោះសល់អញ្ចឹងហើយបើអត់បានទៅវត្តទេគាត់អត់សល់ហ្នឹងហើយព្រោះអត់បានលោកឲ្យផងបាទព្រោះគាត់អត់បានយល់ពីចំណុចរបស់សល់ហ្នឹងយ៉ាងម៉េចអញ្ចឹងអាសល់ហ្នឹងវាត្រូវនៅលើលោកឲ្យសល់វានៅលើជើងស្រាប់ជើងពៀនរបស់គាត់ហ្នឹងនៅនឹងទៀន5ធូប5ហ្នឹងទៅហើយបាណាតិបាតាមានន័យថាម៉េចអត់ដឹងអត្តនីទៀនហ្នឹងថាម៉េចអត់ដឹងអប្រមចរិយារសាសិល8ថាម៉េចអត់ដឹងមុសាវាទអត់ដឹងសុរាមិរិយអត់ដឹងសត្វអត់ដឹងនឹងអស់អត់ដឹងអីទេក៏ដែរអញ្ចឹងដល់ពេលយើងថាអញ្ចឹងអំសុំសល់10ឆ្នាំនឹងអត់បានប្រយោជន៍ទេខាតអីខាតម៉េច10ឆ្នាំអីតើគេខាតណាគាត់ថាឲ្យយើងអញ្ចឹងនៅរឿងពិតហ្នឹងជារឿងពិតហ្មងមែនរឿងអីរឿងឆ្លងកាត់ខ្លួនឯងនៅពេលមួយខ្ញុំប្រកាសណាខ្ញុំទៅស្រុកកំណើតនៅបួសនៅបួសជាប្រសង់ទៅជាភិក្ខុដល់ថ្ងៃសិលទៅក៏ចុះពីកុដិនឹងជាអកន្តកៈទេប៉ុន្តែថ្ងៃសិលហ្នឹងក៏ទៅសក្រិចវត្តគេឲ្យសិលឲ្យហើយក៏សុំដើម្បីបញ្យលធម៌ខ្លះដល់ពុទ្ធបរិស័ទដែលមកសមាទាននៅអបោសុតហ្នឹងដែលមានម្ដងថាសូមឲ្យគាត់បានយល់ពីគុណតម្លៃនៃការរក្សាសិលក្នុងនាមជាបាសកបាសិកានឹងឲ្យវាមានសិលឡើងដល់ពេលយើងបញ្យល់ពីធោអានៃការរក្សាសិលទៅខឹងយើងខឹង
តាតាយាយយាយនឹងខឹងលោកនឹងមកវិណាអីស្អីពយលពិសិលតែគេធម្មតាតែថ្ងៃសិលក៏មកពិសុំប្រលោកបានណាឯងមកពយលស្អីទាញកម្មារុំជើងស្រាប់ដើរចេញម្ដងមួយម្ដងមួយម្ដងមួយអាគ្រូចាននោះឯងបានទេពេលខ្លះគេថានិយាយបានទេអញ្ចឹងបានតែមនុស្សយើងកាន់តែចាស់កាន់តែប្រវាក់ប្រដៅអញ្ចឹងបានជាពេលខ្លះការប៊ូហើយនោះលោកចាស់ប្រវាក់ណាគេងាយមួយណាងាយមួយទេដោយរាធៈអញ្ចឹងមកប៊ូចាស់មិនងាយវិខសង់លោកទទួលប៊ូទេព្រោះមនុស្សចាស់ប្រវាក់រឹងទុបច្ចៈប្រដៅលំបាកនឹងតំងចឹងបានវត្តខ្លះរបត់ធោអាមួយចំនួនលោកចាស់ចាស់ទៅសួរមើចរិតលោកនឹងស្រួលបដៅអត់ស្រួលអីអង្គខ្លះអត់អើយរឹងទៅបងវាក់និយាយហ្មងធោវិន័យនឹងបដៅមិនបានចឹងបានចាស់ចាស់តាតាយាយយាយដែលគាត់សុំសិលតាមវត្តតាមស្រុកតាមទេសជនបទនឹងពេលខ្លះទៅបយលពិចេតនាសិលបយលឲ្យគាត់មានសិលខឹងយើងនឹងវិច្ចជើងស្រាប់គាត់នឹងប្រុចប្រុចអស់ម្ដងមួយម្ដងមួយយូរយើងនិយាយមួយណាថាអានឹងវាចឹងគេអត់ចូលចិត្តទេគេថាយើងនឹងណាហើយម្យ៉ាងទៀតបើយើងនិយាយវាខុសអូអានឹងវាខុសធោវាខុសវិន័យចេះចេះចឹងទៅគាត់អាងលោកគ្រូសក្តិគាត់ហើយអូបើអញ្ចឹងលោកគ្រូធ្លាក់នរោបាត់ហើយហើយយោតានឹងដឹងថាគ្រូធ្លាក់នរោអត់ហ្មងយូរណាស់អាងទៅលោកគ្រូនឹងបញ្ជូនបានវែង100ឆ្នាំជាងបានសកុតបុរលោកនឹងជាគ្រូធំហើយចុះបុរលោកជាគ្រូធំលោកគ្រូធំនឹងវែងតាំងអាយុ9នឹងវែងនឹងហ្នឹងម៉េចវែងមើលហាក់នឹងវែងតាំងវែងនឹងគេថាមនុស្សដូចវែងអញ្ចឹងអឺតែកាន់សុគតិបានតែក្រណាគ្រូចាន់ហួយណាអត់អត់ទាន់មរណៈមកនឹងវែងយូរហើយហ្នឹងវែងអង្គខ្លះបួសចាស់ចាស់អញ្ចឹងទៅល្ងាចឆាន់តបាយវែងអញ្ចឹងដូចលោកលតាសក្រេចមួយអង្គនោះអូលោកតានឹងធ្វើអំពើបាបច្រើនណាស់តាមដឹងមកបុះលោកទេអញ្ជូនទ្រព្យសម្បត្តិទៅឲ្យផ្ទះគ្រូភ័ណ្ឌស្អីក៏យកទៅផ្ទះដល់វាចាស់ទៅវិញវិញខុសគេលោកតាសក្រេចនោះវិញរើទៅចងកណែអាគេវិញនោះលោកដើមវិញរើទៅចងកនៅពេលមួយស្ងាត់គេស្ងាត់ឯងហ្នឹងអាសពុតងូតហ្នឹងចងនឹងកងួចហ្នឹងចងកសកុតទៅវិញហ្នឹងទៅចងកសក្រេចហ្នឹងក៏ដែរចឹងមិនប្រកាសថាមានសិលទេមិនប្រកាសថាមានសិលដែរបាសបាសការក៏មិនប្រកាសថាមានសិលដែរអញ្ចឹងបានតែដឹងថាបុគ្គលមានសិលឬមានសិលចូលទៅចិត្តទៅសែបគប់ទៅនៅអាយុទៅអាយុបណ្ឌិតបានដឹងពីលំដឹងឯងរឿងនឹងថាមានសិលឬមិនមានសិលនឹងឥឡូវកម្មវិធីយើងក៏បានមកដល់ទីបញ្ចប់ហើយអធិស្ឋានទៀតមុនបញ្ចប់សុំអធិស្ឋានពីប្រកាសណាជាអម្ចាស់គ្រប់ព្រះអង្គពុទ្ធបរិស័ទបងប្អូនយើងទៀតណាដែលដែលជាភាពនៃការផ្សព្វផ្សាយពធរបស់ព្រះសម្មាសម្ពុទ្ធជាអម្ចាស់សូមបានសម្រេចនូវសេចក្តីសុខព្រះចាតុបយន្តត្រៃឧបទ្រពតឡាយទាំងពួងបរិបូរណាយុវណ្ណៈសុខៈបលៈកំបីគ្រៀងគ្រែឡាយខ្ញុំប្រកាសណាខ្ញុំទាំងពីរអ្នកសូមនមស្ការក្រាបថ្វាយបង្គំនិងសូមជម្រាបលាតាពេសកសូមថ្លែងអំណរប្រគុណនិងអរគុណដ៏ជ្រាលជ្រៅចំពោះការយកចិត្តទុកដាក់ស្ដាប់នៅកម្មវិធីមង្គលជីវិតតាមគន្លងព្រះពុទ្ធសាសនារបស់ពុទ្ធិកបណ្ឌិតសភានៃសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាសូមប្រកាសរណាគ្រប់ព្រះអង្គពុទ្ធបរិស័ទ
និងយុវជនគ្រប់រូបរងចាំស្ដាប់រៀងរាល់ថ្ងៃតាមពេលវេលានិងម៉ោងដរដែរសូមសត្វបាលោកទាំងឡាយបានប្រកបដោយសេចក្តីសុខជានិច្ចនិរន្តររៀងទៅសូមអរប្រគុណនិងអរគុណ